ត្រូនឲ្យមានណាងាំងបន្តិចយើងត្រូវមានទៀតបន្តិចជួយឲ្យមានមិនថាងាំងយើងចាស់ហើយវាអត់មានដូចថាផ្សាយប៉ុណ្ណោះទឹកអីក៏បានបងផ្សារទីទីកោបានច្រើនឬអត់ខ្ញុំប្រឹងដូចខ្ញុំណាចាប់ជីអត់ណាចិត្តតែហូបលីងនេះណាណាទៅណាអាយគេឲ្យខ្ញុំលេខទៅអរគុណអត់ទេខ្ញុំអត់សោះណាពេលនេះចាក់ខ្ញុំឲ្យយើងគួយជាខ្លួនឯងអូខេអូខេអញ្ញអូនចាចាំបែរញ៉ៃមកគាត់ទៅចឹងណាយើងគាត់មិនទៅទេហៅចិត្តមកវិញណាមានដល់ណាចាំបានហើយយើងអឺអឺមិនទៅណាព្រឹកមិញបានងួលកូនងួលចៅមកពីដើមហើយទៅអឺថាជំនុំនេះ